បាទគ្រប់អញ្ញាតសួស្តីទៅកាន់ទុកម៉ែបងប្អូនទាំងគ្នាហើយជាពិសេសគឺអតិជនរបស់ Number 1 Craft Store បងប្អូនបាទអញ្ចឹងថ្ងៃនេះថ្ងៃច័ន្ទថ្ងៃដើមទ្របបាទថ្ងៃពិសេសមែនទែនហើយក៏ពួកខាន Live ក្នុង Page យូបងប្អូនបាទអញ្ចឹងវាត្រឡប់មកជួបខ្ញុំសាជាថ្មីខាន Live យូខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះចូលមកសំណាក់សំណាជាមួយនឹងពុកម៉ែបងប្អូនលេងបាទហើយក៏ចង់ឲ្យពុកម៉ែបងប្អូនទាំងគ្នាចូលរួមមើលទស្សនារថយន្ត Stock ថ្មីទាំងអស់គ្នាអញ្ចឹងណាបាទព្រោះយើងតម្លាក់មក Stock ជាច្រើនដែរចាំបងបងដែលគាត់ចូលរួមទស្សនាកុំភ្លេចជួយចុច Share ម្នាក់មួយផងបាទបងប្អូនយើង Live នៅខាងមុខនេះសលេងខ្ញុំខានជាច្រើនបាទមានម៉ូតូឆ្លងកាត់ច្រើនបងប្អូនបាទជាស្អីឥឡូវខ្ញុំដើរបងប្អូនមើល Stock ថ្មីទាំងអស់គ្នាអ្វីដែលខ្ញុំចង់ណែនាំជាងគេហ្នឹងគឺបាន3គ្រឿងនេះបងប្អូនបាទពណ៌សនឹង3តែម្ដងឥឡូវខ្ញុំបាច់ណែនាំឲ្យបងប្អូនស្គាល់ហើយបាទតូតាវាស្រធ្វើអីតាមផ្លូវគឺឃើញច្រើនមែនទេណាបាទសេះសអទាំង3យើងដាក់តាំងនៅមុខនឹងហ្មងបងប្អូនបាទអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍ឡានអគ្គិសនីដែលមានតម្លៃសមរម្យ brand របស់ Toyota ទៀតបាទហើយសេរីឆ្នាំថ្មី2024ទៀតអាចមើលបានតម្លៃ $140,000ជាងទេបងប្អូនបាទពិសេស Forge ហើយយើងមាន stock ច្រើនពណ៌ច្រើនជម្រើសច្រើន option បងប្អូនបាទហើយបងប្អូនដែលគាត់ធ្វើការចង់បើកបោសាក់លបងអីក៏មានរថយន្តដើម្បីសាក់លបងដែរសម្រាប់បងប្អូនដែលគាត់គិតថាអូអាគីសនីអត់ដឹងថាជីវិតបែបម៉េចទេចង់សាក់លបងសិនមុននឹងធ្វើការទិញចឹងអាចមកតេសសាក់លបងបានបាទបងប្អូនអត់បញ្ហាទេខាងតាមប្រព័ន្ធក្រាស់យើងរៀបចំជូនតែជូនមកក៏ play តែម្ដងណានេះ BMW i3 ក៏ប្រភេទរថយន្តអគ្គិសនីដែរបងប្អូនបាទ BZ និយាយរួមទៅពណ៌ខ្មៅ3ដែលខ្ញុំបានថតវីដេអូផឹកមិញនេះម្សិលមិញមកវិញជាស្រ័យគឺជារថយន្ត3 model នេះគឺ top spec ឬក៏ offset ដែលខ្ពស់ជាងគេសម្រាប់ model នីមួយៗតែម្ដងដូច BMW នេះក៏ប្រភេទ top spec ដែរបាទBZ4X នេះបាទពណ៌ខ្មៅបងប្អូនហើយ Mercedes-Benz SUV នេះពណ៌ខ្មៅដូចគ្នាហើយលក្ខណៈវាពិសេសវាគឺកៅអី3ជួរអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការរថយន្តអគ្គិសនីហើយរកកៅអី3ជួរទៀតបាទខ្ញុំ recommend មកគ្រឿងនេះពិសេសមែនទែនហើយយើងមានបាទរថយន្តសាំងក៏យើងមានដែរអញ្ចឹងបងប្អូនដែលគាត់ត្រូវការរថយន្តអគ្គិសនីក៏យើងមានសាំងក៏យើងមានអញ្ជើញមកទីតាំងតាមប្រព័ន្ធក្រាស់ពណ៌បានបាទយើងមានច្រើនតម្រូវការសម្រាប់ពុកបងប្អូនណាបាទ pick up ក៏មានបាទប្រភេទ Land Off Road ក៏មានបងប្អូនបាទហើយយើងសល់ stock 600ថ្មីសល់មកគ្រឿងទេបាទ023 Land ថ្មីបងប្អូនដែលចាប់អារម្មណ៍អីបាទយើងនឹងមានតម្លៃពិសេសជូនព្រោះយើងសល់មកគ្រឿងនេះទេបាទសម្រាប់រថយន្តថ្មីហើយបងបងដែលគាត់មានលក្ខណៈគ្រួសារច្រើនបាទគាត់ចង់ត្រូវការរថយន្តប្រភេទ minivan បាទនេះក៏យើងមានដែរជាប្រភេទឡានស្លាក់លេខណាបាទហើយ Grand Vier នេះគឺលក្ខណៈពិសេសរបស់វាកៅអី6ជាប្រភេទកៅអីធំបាទកៅអីធំណាមានជើងតម្រមានអីពិសេសមែនទេហើយពណ៌ខាងក្នុងនេះគឺជាប្រភេទពណ៌លឿងបងប្អូនអានេះខ្ញុំថតបើកទ្វារបងប្អូនមើលនេះហើយមានតម្លៃសមរម្យមែនទែន $100,000តិចតួចទេបាទបងប្អូនអាចទិញលក្ខណៈរថយន្តថ្មី023ហើយលក្ខណៈមើលមកគឺ VIP មានជើងតម្រមានអីសោះស្អាតខ្លាំងមែនទែនអញ្ចឹងជិះផ្លូវឆ្ងាយអត់ប្រមាណទេបាទភាសាយើងអាចទំភេបធួនបានយើងអាចត្រជើងបានហែនទៀតហើយ
គូរូបាទបងប្អូនដែលរកគូរូលេខ6លេខ600គូរូបាទក៏យើងមានដែរលក្ខណៈ VIP ដូចគ្នាអញ្ចឹងសម្រាប់គូរូគឺជា option top option មួយរបស់600តែម្ដង top spec របស់600ឯណាបងប្អូនបាទបាទលីលើគេអង្អស់ឲ្យបងមក600បងប្អូនហើយលក្ខណៈពិសេសវាគឺកៅអីស្បែកពុកវាបាទអត់ចាញ់ឡានផលិតដូចជា Bentley ដូចជា Rolls-Royce ទេបាទស្បែកពុកដូចបាទពិសេសមែនតើទុនជាងលក្ខណៈ600ធម្មតាហើយផ្នែកខាងក្រោយមានកៅអី2ជាលក្ខណៈ VIP អាចម៉ាសាបានណាបងប្អូនបាទនេះជាសាឡានយើងជាឥតចឹងខ្ញុំបើកទ្វារមកវាអត់សូវពេញទេបងប្អូនមើលស្រួលចឹងបងប្អូនដែលចាប់អារម្មណ៍ហីអាចជួយមើលតបបានហើយឡាននេះបញ្ជាក់ឡានកដាស់ពុនណាបងប្អូនបាទហើយអត់ឲ្យយើងមានពេលឡានសាំងបងប្អូននៅត្រូវការឡាន Sport ក៏យើងមានបាទចឹងណាមកបងកដាស់មានប្រភេទច្រើនមែនទេអាគីសនីក៏បានpick up ក៏បានបាទ off road ក៏បានបងប្អូនចូលការ land sport ក៏មានទៀតបាទ land sport ណានេះ Bentley Continental GT V8S បងប្អូននេះទ្វារ2ឯងបងប្អូនដែលគាត់ត្រូវការលក្ខណៈបដូរបច្ចាកាសណាបែរយើងជិះពួកអាចចេះយើងធុញយើងឆ្អែតស្អន់យើងដូរបច្ចាកាសសាកតិតអីបាទផឹកកាហ្វេវាយគុនគោលឬក៏យើងទៅណាអីនេះជាមួយគ្រូសាស្ត្ររបស់យើងខ្នាតតូចអីមកលមោបងប្អូនបាទBentley នេះស្អាតទៀតរូបរាងវាហើយតម្លៃក្រុម 100,000 ទេបងប្អូនបាទស្អាតហើយតម្លៃក្រុម 100,000 ទៀតអូខេអានេះក៏ BM អានេះ BM បងប្អូនបាទ BM នេះក៏អគ្គិសនីដែរអញ្ចឹងសម្រាប់ BM អគ្គិសនីនេះមានតម្លៃចាប់ពី60,000ដុល្លារឈៀងឡើងបងប្អូនបាទមានតម្លៃចាប់ពី60,000ដុល្លារឈៀងឡើងណាហើយបងប្អូនដែលគាត់ត្រូវការក្រហមក៏បានដែរបាទយើងបងបាទ Spider លក្ខណៈពិសេសនេះគឺអាចបើកដំបូលបានហើយពណ៌លិចមែនតើពណ៌នេះពណ៌ signature របស់ Ferrari តែម្ដងពណ៌ក្រហមស្អាតខ្លាំងមែនតើបាទអញ្ចឹងបងបងដែលគាត់ត្រូវការឡានស្ពណ៌យើងមានតម្លៃចាប់ពី90,000ដុល្លារឡើងបាទដល់20,000-30,000គឺយើងមានដែរហើយគឺ Rolls-Royce Phantom បាទ Rolls-Royce Phantom នេះអាចថាតិចទៀតទៅនឹងខ្លះជារបស់វត្ថុបុរាណមួយដែលគេត្រូវការរកជ្រើមែនតើអញ្ចឹងបងបងអំពូមីងបាទលោកពូអ្នកមីងដែលគាត់មានតម្រូវការទិញអានេះដាក់តាំងនៅក្នុងផ្ទះធ្វើ collection អីពិសេសហ្មងបាទបងប្អូនបាទ Phantom នេះហើយ pick up បាទខ្ញុំចង់ណែនាំមកជួនេះគឺ pick up តែម្ដងបាទបងប្អូនគឺប្រភេទ Tundra ហើយ Tundra នេះផងដែរដោយសារតែមានការរចនារូបរាងថ្មីបាទ concept បែបថ្មីម៉ាស៊ីនថ្មីអ្វីពិសេសគឺវាស៊ីសាំងតិចជាងមុនណាបងប្អូនបាទ Tundra នេះអញ្ចឹង Tundra ហ្នឹងជាមួយនឹង600គឺម៉ាស៊ីន16ទេជាមួយនឹង M150 adapter ក៏ដូចគ្នាដែរម៉ាស៊ីន 3.5 twin turbo បងប្អូនហើយរបៀបវាគឺពិសេសស្អាតផ្លែកហើយបើយើងជៀបជាមួយនឹងស៊េរីមុនវាអត់សូវស៊ីសាំងទេបាទអត់សូវស៊ីសាំងទេហើយ concept design វាខាងក្នុងគឺស្អាតមែនទែនវាមើលមកលក្ខណៈ classic ហ្មងហើយខ្ញុំបង្ហាញឲ្យបងប្អូនមើលបន្តិចទៅអញ្ចឹងខ្ញុំបានតែបង្ហាញបន្តិចទេបងប្អូនអត់បាន detail ទេព្រោះឡានយើងច្រើន detail អាចយូរនេះ option គឺលើសគេតែម្ដងបាទ794បងប្អូនស្គាល់ហើយ edition របស់វាហើយស្អាតចកោ2យ៉ាងមុនឆ្ងាយបងប្អូនបាទហើយ screen ទទួលធំមាន Apple CarPlay កាមេរ៉ា360មាន MicroPlay តែម្ដងអ្វីដែលពិសេសបាទ pick up ទេប៉ុន្តែមានភ្លើងឌីមទៀតបងប្អូនបាទមានភ្លើងឌីមមានអីបាទ line ឲ្យមើលមកឃើញគេស្អាតណាហើយឈ្នាន់អូតូបងប្អូនមិនបាច់ធ្វើការតឈ្នាន់ដាក់ថែមទេបើកទ្វារមកលឹបចេញចូលអូតូមកតិចតែម្ដងបាទងាយស្រួលមែនតើហើយផ្នែកខាងក្រោយនិយាយវាថាទលាយបាទ pick up ទេប៉ុន្តែមានកៅអីត្រជាក់ក្ដៅទៀតបាទប្រមុខខាងក្រោយ
ហើយបើសិនជាបងបងគាត់គិតថាអូឡាន pick up អញ្ចឹងគាត់អត់ចង់បានឡានថ្មីទេដោយសារតម្លៃវាខ្ពស់ក៏ចង់រកតម្លៃល្មមក៏យើងមានមកតាក់ដែរមកតាក់2000គីឡូបងប្អូនបាទធុនតា082ដូចគ្នាបាទនេះគឺ Apple adapter ហើយសម្រាប់ Apple adapter នេះគឺ top spec ហើយបាទ spec លក្ខណៈ spec អំតែចំតែម្ដងមានចដាមានតែមានអីបងប្អូនបាទអានេះដោយសារយើងអាចបើកក្លុបមហាចដាបងប្អូនមើលបានដោយសារបើកទៅវាខ្លះប៉ះអីណាបាទហើយ Range Rover Vogue ពណ៌សយើងមានក្រដាស់ពុន016ក៏យើងមានដែរបាទនេះគឺមជូលិចស៊ីដែរលិចស៊ីបាទយើងមាន OX ថ្មីមកទឹកយើងមានទាំងអស់បាទនោះអនិចយើងថ្មីអនិចនេះវាផ្លែកពណ៌លឿងបងប្អូនអញ្ចឹងបងបងដែលគាត់ចាប់អារម្មណ៍ប្រភេទ MX សេរីថ្មីបាទក្នុងលឿងអីគាត់អាចជួយមកមើលតបបានហើយតម្លៃគឺសមរម្យមែនទែនតម្លៃបងប្អូនបាទដោយសារយើងសល់ស្តុកតិចតួចអញ្ចឹងយើងចង់ clear ចេញដែរណានេះបងប្អូនអូខេចឹងខ្ញុំដូចខ្ញុំបញ្ជាក់ខាងដើមហ្នឹងគឺខ្ញុំអត់បានបង្ហាញច្រើនទេព្រោះដោយសារតឡានយើងច្រើនទៀតហើយ517ក៏យើងមានដែរបងប្អូនបាទ517016ពោះខ្មៅមកទឹកយើងទៅទឹកកាត់បានណាបាទពតឡង់កោបងបងដែលគាត់មានដំណើរការជិះចុះខេតបាទឡើងភ្នំចុះព្រៃឬក៏ធ្វើដំណើរផ្លូវពិបាកច្រើនណាណាអញ្ចឹងមកគឺនេះគឺម៉ាច់តែម្ដងបាទបងប្អូនដៃសុតបងបងអើយបាទជើងក្រុងឯងដល់កនេះតាណាកវ៉ានដែរបងប្អូនសំបីតែកាងទប់ខាងក្រុងនេះក៏ដៃដែរផ្នែកខាងក្រុងនេះក៏ដៃដែរហើយបោះក្រុមហ៊ុន Ford បងប្អូនដឹងស្រាប់ហើយពីគុណភាពរបស់ Ford បាទហើយយ៉ានេះគឺ Diesel Force បាទ stock យើងគឺមាន Diesel Force ច្រើនដោយសារតែ head hall យើងយកមកច្រើនទី1មានការគ្រប់តច្រើនអាចនិយាយបានថា Diesel Force នេះគឺក្លុកទីក្រុងមែនតើបងប្អូនបាទជិះច្រើនមែនទេ Diesel Force តម្លៃល្អ40000ដុល្លារឡើងហើយបានឡានថ្មីបងប្អូនបាទបើយើងកាន់កញ្ចប់លុយត្រឹមតម្លៃ40000ជាងហ្នឹងបើរកឡានសាំងបានឡានមកទឹកទេហើយឡានមកទឹកពេលខ្លះយើងទិញយើងអត់ចេះមើលឡានទៀតប៉ះចំឡានដែរមានបញ្ហាច្រើនយើងទិញទៅចូលដើមបងប្អូនបាទទិញទៅចូលដើមនេះឡានថ្មីកាន់លុយ40000ដុល្លារជាងមកណាមរងមកបាទបាច់បារម្ភទេមានតនីមានអីច្បាស់លាស់បាទមានឧបករណ៍មានជាតនីជូនបងប្អូនទេបងប្អូនបាទហើយឡានថ្មីមានត្រឹមមើលទេឆែកតែ option បាទមាន full អត់ full បងប្អូនអាចហៅបានតម្លៃទៅតាមនឹងចាក់ស្ដាយណាបាទនេះហើយមានបងបងច្រើនគាត់សួរថាឡាន EV ប្រហាក់ប្រើអត់ប្រហាក់ប្រើទេបងប្អូនបាទនេះគឺប្រដាប់ផ្សាកហើយយើងមានការតម្លើង free អតិជនទេបាទគឺតម្លើង free បែបហ្នឹងគឺងាយស្រួលមែនទេបងប្អូនគ្រាន់តែទាញដោះមកដាក់សាកដោតដូចយើងដោតទូរស័ព្ទទេបងប្អូនបាទនេះនេះលោតភ្លើងឃីវអញ្ចឹងចូលហើយលោតភ្លើងឃីវអញ្ចឹងគឺវាចូលហើយហើយយើងសាក់យប់ឡើងទៅព្រឹកឡើងគឺយើងពេញយើងអាចដកក្នុងការធ្វើដំណើរបានដែរគឺងាយស្រួលងាយស្រួលខ្លាំងមែនទែនអាមុខនោះ3គ្រឿងមកក្រោយនេះ4ទៀតបងប្អូនហើយនៅមុខនេះទៀតនេះខ្ញុំអត់ទាន់បង្ហាញផង4ទៀតអញ្ចឹងបងប្អូនបាច់បារម្ភរឿងអត់មានឡានទេបងប្អូនអញ្ជើញមកមើលផ្ទាល់មកបាទយើងមានតម្លៃពិសេសជូនអតិជនដែលគាត់អញ្ជើញមកមើលផ្ទាល់ហើយដូចខ្ញុំជម្រាបអញ្ចឹងមានច្រើនពណ៌ច្រើន option ហើយតម្លៃវាទៅតាម optionតម្លៃមានចាប់ពី40000ដុល្លារជាងឡើងណាបងប្អូននេះពណ៌ប្រផេះនេះបង្ហាញពណ៌ប្រផេះពណ៌ថ្មីផ្លាច់បងប្អូនមើលបាទយើងមានសប្រផេះយើងមានខ្មៅអញ្ចឹងណាអាប្រផេះនេះវាពិសេសត្រង់ក្នុងវាពណ៌ខ្មៅអញ្ចឹងបងប្អូនដែលស្រឡាញ់ក្នុងខ្មៅអាចមើលនេះបានទេ
ខ្មៅសុទ្ធហ្មងបាទខ្មៅសុទ្ធហើយពណ៌សនេះក្នុងវាឡាយជាងក្រហមបងប្អូនបាទឡាយជាងក្រហមហ្នឹងហើយ option វិញបាច់និយាយទេបងប្អូនមកក្ play app car play wireless charge នេះអាយ៉ាឈោះចោះដោយស្វ័យប្រវត្តិទៀតបាទឡានទៅលើមួយចំនួនអត់មានណាបងប្អូន option ហ្នឹងហើយតម្លៃ40000ជាងតម្រូវបើកក៏មានដែរមាន kick sensor memory seat បាទក៏ឲ្យជួយអូតូពុកត្រជាក់ក្តៅសងខាង40000ជាងបងប្អូនអើយនេះបន្លាយ sport ក៏មានដែរ option sensor 210 6មុខ6ក្រោយបងប្អូនហើយបើខាងក្រោយវិញអត់តែតលាយមកនេះខាងក្រោយតលាយមែនតើបើយើងធៀបជាមួយនឹង Lexus NX 2 ATE អានេះតលាយជាង2 ATE បងប្អូនបាទហើយមិនមែនថាខ្ញុំអ្នកលក់ចេះមកនិយាយទេបងប្អូនអាចអញ្ជើញមើលផ្ទាល់បានជួយមកមើលបងប្អូនអង្គុយខាងក្នុងសាកបានមានអារម្មណ៍តលាយមកថាសុខភាពមែនតើ speaker jewel បងប្អូនអែមហ្វឺមណាផ្លូវឆ្ងាយអីបាច់បរំហើយឡានអាកេសនីវាស្ងាត់ទៀតបាទវាស្ងាត់អញ្ចឹងយើងចាក់ចម្រៀងទៅវាអត់មានឮសំឡេងរំខានរបស់ឡានណាបើថាឡានម៉ាស៊ីនយើងជិះទៅវាអាចនឹងឮសំឡេងឮសំឡេងឡានពេលយើងជន់វាងូងអីចឹងបងប្អូនបាទអានេះអត់ទេស្ដាប់ចម្រៀងគឺសំឡេងចម្រៀងមកអត់ឮសំឡេងឡានទេបាទហើយរូបរាងវាស្អាតទៀតល្មមមកបងប្អូនអាចចានណាឥឡូវយើងត្រឡប់មកវិញជាមួយនឹង Tesla ម្ដងអូ3គ្រឿងនេះបាទពិសេសហ្មងបាទខ្មៅទាំង3ចឹងបងប្អូនស្គាល់ច្រើនទេបាទ Tesla គឺជា brand មួយដែលធ្វើ EV មុនគេបងប្អូនអញ្ចឹងសម្រាប់ Tesla មកគ្រឿងខាងមុខនេះគឺអូឥឡូវខ្ញុំអាចបងប្អូនទាយបាទបងប្អូនអាចលេខជា comment បានគេខុសគ្នាខ្លះបងប្អូនមើល flat យើងឃើញថាខុសច្រើនយ៉ាងណាពណ៌ដូចគ្នា Tesla Model 3រូបរាងថ្មីបងប្អូនសម្រាប់មកគ្រឿងនេះគឺប្រភេទ long range long range ឬក៏ dual motor គេហៅថា motor 2បងប្អូនបាទអញ្ចឹងយើងមើលកន្លែងណាទីមួយយើងមើលកន្លែងនេះបងប្អូនបាទ3 plus បងប្អូនអានោះអត់មានទេបាទនេះ standard អញ្ចឹងបងប្អូនដែលចតត្រូវការរយៈចម្ងាយឆ្ងាយក៏យើងមានដែរហើយអ្វីពិសេសគឺ option ខាងក្នុងវាគឺបានពុះពណ៌សបងប្អូនបាទនេះពុះពណ៌សចង់មើលមកហើយ Tesla បងប្អូនដឹងហើយអត់មានអីបុកស្មាញបេតុងអញ្ញែអញ្ញែច្រើនទេអញ្ចឹងបងបងដែលគាត់អត់ចូលចិត្តភាពសាមញ្ញអត់ចូលចិត្តភាពស្មុកស្មាញច្រើនចូលចិត្តស្លាស់ស្លាស់ទៅលីទៅលីណាបាទមើលអានេះត្រូវម៉ាច់ហ្មងនេះបងប្អូនបាទដូចតុកអอฟហ្វិសយើងអញ្ចឹងនេះដូចតុកអอฟហ្វិសអញ្ចឹងតែស្លាស្អាតវាធ្វើឆ្នៃរឿងថ្មីមកគាត់ខ្ញុំបើកទ្វារវារំដាស្លាស់បងប្អូនមានតែ screen ហ្នឹងនេះបងប្អូន long range ដូច motor សម្រាប់ long range នេះផងដែរជីបាន6ជាងគីឡូបងប្អូនបាទ682គីឡូហើយឃើញអញ្ចឹងតែតលាយបងបងលីពីរៀងវែងដែរហើយពណ៌ពុះពណ៌សនេះគឺជា option ដែលយើង add លុយបន្ថែម option ពិសេសជាងពណ៌នេះស្អាតមែនទែនហើយ Tesla ក៏ប្រភេទឡានអគ្គិសនីដែរបងបងបាទអញ្ចឹងតម្លៃ60000ជាង50000ជាង40000ជាងអូខេអញ្ចឹងបងប្អូនចាំទៅអានេះ4 5 6បាទដូចស្អាងនេះវាមកទឹកអញ្ចឹងបងបងដែលគាត់គិតថាអត់ចង់ចំណាយលុយច្រើនទៅទិញឡានថ្មីបងប្អូនអាចមើលមកទឹកបានបាទមកទឹកនេះគឺធូរមែនតើ40000ដុល្លារជាងទេហើយធានាផិនពាកឡានដូចថ្មីតែម្ដងណាបាទឡាននេះស្កុតមកជុំតែម្ដងបងប្អូនណាឡានថ្មីបាទមានការធានាត្រឹមត្រូវពីខាងណាប្រព័ន្ធផ្ទាល់បងប្អូនមិនបារម្ភទេនេះអានេះថ្មី
ឡានពីរនេះដូចគ្នាយ៉ាង standard តែមួយទេគ្រាន់តែមួយ slack លេខមកតែជិះហើយមួយទៀតឡានថ្មីផ្ទាល់តែម្ដង024ទាំងអស់បងប្អូនសុំបញ្ជាក់ណាបាទ024ទាំងអស់នេះគ្រាន់តែនេះវាក្នុងខ្មៅអញ្ចឹងអានេះខ្មៅក្នុងខ្មៅសម្រាប់បងបងដែលគាត់ black lover ស្រឡាញ់ពណ៌ខ្មៅអីត្រូវហើយមើលនេះត្រូវម៉ាច់មកវាឡាគិសនីស្រួលព្រើបងប្អូនអើយបាទចំណាយយ៉ាងច្រើន30-40វិញមួយខែយើងសាកតាមផ្ទះទៅយកតាមអស់បងប្អូនសាកយកឡើងផឹកឡើងពេញជីរហូតបាទហើយសម្រាប់បងបងដែលគាត់ត្រូវការបង់លុយអីក៏យើងមានដៃគូធនាគារដែរសម្រាប់រយុនអគិសនីចូលរួមមុនយ៉ាងតិច 20% ហើយការប្រាក់ល្អមែនទែនបងប្អូនបាទ 9% ក្នុងមួយឆ្នាំទេឬក៏ 0.75 ក្នុងមួយខែបាទហើយបងប្អូនអាចលុយបានរហូត7ឆ្នាំអត់មានទ្រព្យប្រចាំទេបាទហើយអ្វីពិសេសឡានដាក់ឈ្មោះយើងទៀតបាទដូច BZ4 នេះបង់មួយខែយ៉ាងច្រើន4-500បងប្អូនបាទ4-500ឡើងហើយ Tesla នេះដូចគ្នាតែគាត់ថាឡាននេះញូវយោហើយខ្មៅក្នុងខ្មៅប្រភេទ Dual Motor នេះបងប្អូនចាន19នេះ Stock BZ ទៀតបងប្អូនបាទអញ្ចឹង BZ មានច្រើនអូខេហើយ BM ក៏យើងមានដែរមក BM យើងមានពណ៌សហើយនិងពណ៌ខៀវលង្កិតឬក៏អាចថាវាដូចលង្កិតវាខ្មៅបើយើងជិះចេញក្រៅវាភ្លឺបាយខៀវនេះបងប្អូនពិសិដ្ឋដែរសខ្មៅមកគូតែម្ដងអូខេជិះមើលបងមានចម្ងល់អីអាចទៅលាក់ជា comment បានខ្ញុំនឹងព្យាយាមឆ្លើយទៅតាមការ live នេះបន្តតែម្ដងឬក៏បងប្អូនអាចតាក់ទងតាមរយៈលេខផ្នែកលោកខាងលើនឹងបានណាហើយអាចតាក់ទង inbox តក៏បានដែរអូខេចាំសង្ឃឹមថ្ងៃនេះថ្ងៃល្អមែនដែរថ្ងៃច័ន្ទបាទចឹងអតិជនអាចយករថយន្តថ្មីចូលផ្ទះបានថ្ងៃពិសេសថ្ងៃដើមតបបាទអញ្ចឹងការឡាយមួយនេះគឺខ្ញុំបង្ហាញស្តុកជូនអតិជនប៉ុណ្ណឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ប្រភេទណាមួយបាទអញ្ចឹងមកមើលផ្ទាល់បានហើយខ្ញុំសូមបញ្ជាក់ម្សាងទៀតដោយសារមានការបងប្អូនគាំទ្រច្រើនហើយស្រួលច្រើនសម្រាប់ Toyota Bizet 4 នេះគឺសេរីឆ្នាំ024បញ្ជាក់ផងដែរយើងមានតម្លៃចាប់ពី40,000ដុល្លារជាងឡើងណាបងប្អូនបាទហើយមានការធានាត្រឹមត្រូវពីខាងនាំប្រព័ន្ធនេះផ្ទាល់បាទការធានារបស់យើងគឺច្បាស់លាស់យើងមានឧបករណ៍ត្រឹមត្រូវយើងមានសេវាយើងមានត្រឹមត្រូវបងប្អូនតាមដានពេចរបស់យើងកន្លងមកគឺបងប្អូនស្គាល់អីបាទបងប្អូនដឹងអីអតិជនខាងនាំប្រព័ន្ធនេះមកទទួលសេវាច្រើនមែនទែនបាទហើយយើងសេវារហូតដល់100ចំណុចបាទធ្វើប៉ិនិត100ចំណុចជូនអតិជនណានេះដាក់សាក់ថ្មតែប៉ុណ្្នឹងទេបងប្អូនអើយស្រួលព្រើណាអត់ប្រមាទេអត់មានការថែទាំច្រើនបាទឡានអត់មានប្រអប់លេខទេមានតែមួយវគ្គទេបងប្អូនជិះយូរមិនបាច់ភ័យខ្លាចខូចប្រអប់លេខទៀតអត់មានប្រេងប្រអប់លេខអត់មានប្រេងម៉ាស៊ីនទេបាទងាយស្រួលមែនទែនដឹងអាសាកថ្មជិះហើយជិះបានឆ្ងាយទៀត615គីឡូពេល long range បងប្អូនជិះក្នុងក្រុងយើងជិះកន្លះខែឬក៏ម៉ាត់ទឹកអីបើយើងជិះច្រើនបើយើងសាកម្ដងហើយមួយខែយ៉ាងច្រើនយើងសាក់2ដងឬក៏3ដងទេបងប្អូនបាទអូខេហើយសម្រាប់ការសាក់ភ្លើងតាមផ្ទះយើងចាយពេលត្រឹម7ទៅ10ម៉ោងសម្រាប់ការសាក់មកពេញម្ដងណាហើយបើយើងសាក់ភ្លើងលបឿនលឿនកន្លះម៉ោង40នាទីពេញបងប្អូនបាទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ការ live មួយនេះបងប្អូនដែលមានចង្អល់អាចទៅលាក់ comment ឬក៏អាច inbox សួរក្នុង page បានឬក៏អាចវីដេអូ call វីដេអូ call បងប្អូនអាច call មកផ្ទាល់ក៏បានដែរបាទអធិស្ឋានចឹងអរគុណច្រើនជំរាបលាពុកម៉ែបងប្អូនអរគុណបាទជួបគ្នានៅវីដេអូការ live បន្តទៀត